ประวัติประพบดาวโยมไม้ปองตรัสดังทำไมในขนมกรองเรียเจครึพิโคซองแต่บ้านบัวหอยนั่งลูกแต่เนื้อตามปรีตามกระโปดปรีโดยสัตว์ตนสายจังเองทั้งไงไทยเนี่ยเมียนมันเนี่ยในขนมกรองเรียเจครึนุบ้านเจงตำนาปีเตียเตยปรีทับแต่ปเตียเคยพิโคซองกุ้งละปัดละปายในตามปรีก็สู่โลกถ้าโลกมาจ้ากุ้งในกระไรหน้ามาอ้องจะเอาถาธรรมาในกระไรนี่มาอ้องถาธรรมาในกระไรนู่ฮะให้ในขนมเปรย์จังเองท่านในขนมเปรย์จังเสร็จไทยนู้ก็กึศท้าเขาเบอร์เมฆเพลียงเมฆอลัมตูเต็มชอลปะปอกทะเลหมอกเตยเจียเมฆเพลียงเมฆจุไอเตยตาลูกเตยจุกเก่าในหน้าไม่เตยสังอ่ะไม่ไอ้ไม่งอพายปะบะนะมันสรูเต้จังกอดก็เจียทลากอดจองกอสร้างกอดประเคนโลกปันตายปะองมันตอนเมียนอนุญาตพิโคซองก็มันเฮียนแต่ตัวเสร็จไทยนุก็จะซ้อมอนุญาตปีเปรี้ยดำใบกอสร้างกดโดยปองทามมันยังเบอร์เมนกิจเรียทลากอสร้างกดตัวในเจ้าเสร็จไทยนุบานจิเรียทลาทั่วบานกดหกสับกดอยู่หาถ้าหกสับวิเฮียหกสับกดหรือหกสับขนองหกสับกระไลหรือถ้าหาแต่หกสับประตูก็บานเลยกดทั่วบานให้นิมนต์พิโคซองมาประเคนเอากงนื้อปองอนุญาตปิโคซองอาจกงในบ้านปันตายกอดมันดังเวทำไมเบอร์เวประเกณฑ์เอาดัดเตยโลกเตยกโลลูกสักเตยรูปโยเตยตามเตยไอเวประเกณฑ์เอาดัดเตยกโลลูกลุกเอาเตยเนี่ยโดนตีเตยจิกรรมมาสัตว์บอลโลกจังบ้านปองอนุญาตมวยตีดถ้าเอาเวกอดนั่งเชียกรุพรชีระบอซองแตงผมใบตื้อชีระบอสมบัติศาสนาอดเมียนชีระบอบุกลนามวยเตชีประซองแตงผมใบตื้ออาจเมียนสัตว์ในบ้านชีสมบัติซองบ้านเวเตยกาวจิกดก่อสร้างมุนเกขนองสมัยกาโนไอหกสับกลายหกสับขนองหรือหกสับวิเฮียนังเฉียดทลาถือบอลรอทั้งไงในไอกรองสาวไทยเนาะอนาถบรรณกะเศรษฐีโรซีตำเนะตำนองจิมวยเศรษฐีในเรียนจะครึนังแต่งแต่มาดักตำแหน่งติงโดปีนังโยมนาตลอดเรียนจะครึเคยเนี่ยสนามกองอัตเตเกบอกระหงเพลตั้งปีสมัยพระนตัวละเลยอัเพลนังพนมสนามกองอัตเตบอกกันทมอลังกระหงกิทูลบองแข้งตกอายุมือทันนังไงสมัยเปรี้ยได้เศรษฐีจำนวนพิสมัยเปรี้ยดักตำแหน่งปีเรียจะครึมาลุนสรบจันเนี่ยนะอนาถบรรณกะเศรษฐีมาเด็กหนึ่งเตียเรียกะเศรษฐีนั่งสลับตะลือเรียกะเศรษฐียีธาปุถโธอปันนาวสังโฆในธรรมโมอปันนาวสังโฆอปันนาวยังยีขมายธาปปุตปทวปสองเกิดลางห้อยอนาถบรรณกะเศรษฐีลือเปียนั่งสลังกังมาวังจังเตอบัดมาได้พญาประสูนายทำให้ถ้าปปุตเกิดลางห้อยเติมมาวังเท่าไรโดยเปียนั้นดักจักตะขนมเบดงกอดมันจะทัวกอดแพงโดยไปเตะมันดังแพงโดยไอ้มันดังกอดดังคลนลังซัวทำไมถ้าปปุตเกิดลางห้อยปปุตปทวปสองเกิดลางห้อยไอ้เจ้าลูกนั่งไงหน้าท่านเนาะในวัดยมกอสร้างไงเนาะไอ้เนี่ยลือแต่จังเมียนในไซปียไตตะเมาลือแต่ทำปปุตปทวปสองเกิดลางจัดจ้องแต่จูบปปุตปทวปสองนะยุบนั่งเด็กอดลุ่ยมเด็กมันลวกซอกอดจะอทำวัดกอดในตื่นน้องอ่ะจังตื่นมองว่ายุบนี่ตื่นมือปุดพอปะทอปะซองนั่งเมื่อดาวชงายตื่นชงายตื้อเมื่อมันเคยวัดซอสลับตะจอมกันแรงกิเจ้าขมาวโปรสรกปิดามกิเจ้าขมาวอะไรก็ในตะเจ้าได้มาเต็มดีอ่ะโยมเนี่ยสลับเขากิตะเจ้าจังเป็นกิทือลอกิทือรุงกิทือสมจุ่มวิญโดยประสาทจังให้กิเจ้าจุ่มคนนี้ยังตื้อมือไปจิมง่ายสมันประสาทโบราณตื้อเอามือตื้อคืนขมาวหลังรอบโรยเนี่ยเมียนจ่าเมียนทำไมเมียนฮาวส์สปินี่ก็เมียนเนี่ยแต่แล้วกิทือเมียนทมอเมียนสิมองจักคืนไอ้พี่ดามออดแต่ยศด่าเจ้าขนมปรีนังให้เศรษฐีนังดาวตะดอลคืนขมาวพระตนคลาดที่อันทำโรวัดมันจอมวัดจอมสัตขมาวจังเมียนตลบเกลาอยู่เนี่ยปรองตลอดเกลาสระปฏิบัติในตามปริสายปราบตะมองท่านเนี่ยเอ้ยนายอันกรมตะวิญเธอไอ้นายอันดาวตะมุกตีดขยมจำช่วยกาเปียเนี่ยให้นายอันกรมเพยเลยกรอนแต่ปนเนี่ยพลื้พเนจเตนมองสว่างงวยเด็กเอาหันลิงยงโปรเตวดาไทยอาสากอดดาวตะติดตะดอลจิตดอลวัดนั่งพลื้สร้างปองปมาลเมื่อนิสัยดังปองเจนมาคางไกรปองหายถ้าสตอตะเนี่ยโจลมา
ឯនេះលឺតែសតតតភ្ញាក់កញ្ញាឈ្មោះគាត់ឈ្មោះដើមសតតតហើយដល់ទៅពេលគាត់ធ្លាប់ឲ្យទានដល់ជនអនាថាជនអត់បាយអីហ្នឹងគេហៅគាត់ថាអនាថបណ្ឌកសេដ្ឋីអ្នកឲ្យបាយដុំបាយដល់ជនអនាថាប៉ុន្តែឈ្មោះសតតតហើយស្រាប់តែដឹងថាសាមណអង្គនេះហៅអញសតតតជាឈ្មោះដើមអញ្ចឹងមាននេះជាព្រះឲ្យបានដឹងឈ្មោះដើមចូលមកស្ដាប់ធម៌ថ្វាយអង្គមព្រះអង្គជ្រះថ្លាណាស់ត្រឡប់ទៅវិញញោមហើយត្រឡប់ទៅនគរសាវត្ថីវិញនឹកឃើញថាតកសាងវត្តឯនងដែរយកសាសនាទៅផ្សាយឯនងបានទៅទិញដីពីឈ្មោះជាតិនឹងកសាងបានកត់ធំ4វត្តចេតពុននៅសល់ខឿនទល់សពថ្ងៃហ្នឹងគាត់ជំនាន់គាត់កសាងគាត់ធំបាន4នៅក្នុងវត្តហ្នឹងហើយគាត់បានជីកស្រះជីកដងធ្វើរបងធ្វើពហិស្អាតបាតស្រេចហើយបានអរតនីប្រពុតនិងប្រសង់ទៅគង់ផ្សាយសាសនានៅក្រុងសាវត្ថីហ្នឹងដោយសារទិញដីពីឈ្មោះជាតិនឹងជាតិគេចង់ឲ្យក្រាលមាសលើដីគេបានគេលក់នោះគាត់យកមាសទៅក្រាលត្រឹមណាគេលក់ត្រឹមហ្នឹងគាត់ក្រាលតលម្ចាស់ដីខាត់លែងឲ្យក្រាលទៅទុកគេចូលបនខ្លះផងបានដាក់ចំណែកដីហ្នឹងចំណែកម្ចាស់ដីឈ្មោះជាតិហ្នឹងហៅថាវត្តចេតពុនអញ្ចឹងបានកើតវត្តកសាងគាត់វិសាខានោះឃើញអញ្ចឹងកសាងវត្តពពីរៀមទៀតសេដ្ឋីដតីឃើញអញ្ចឹងកសាងតទៀតបានជាយើងសពថ្ងៃហ្នឹងកសាងវត្តទល់សពថ្ងៃហ្នឹងដែរនេះប្រវត្តិដែលកសាងកើតជាវត្តវារាមមកកសាងវត្តមានកត់លោករួចហើយញោមញាតមកប្រគេនចង្ហាន់ប្រសង់ទៅអត់មានរួងអត់មានមលុបដល់ល្មិចភ្លៀងមិចអលឹមមកវាចូលអាសឡោចូលបាយថ្ងៃក្តៅមកក៏វាហាលក្តៅក៏គេទៅសុំអនុញ្ញាតពីព្រះអង្គអនុញ្ញាតឲ្យធ្វើរោងផាត់ដែលយើងហៅថាសាលាឆាន់ទល់សពថ្ងៃហ្នឹងសម្រាប់ញោមញាតមកធ្វើបុណ្យស្រួលចាភិក្ខុសង្ឃត្រូវការកន្លែងធ្វើឧបោសថព្រះអង្គក៏អនុញ្ញាតឲ្យសន្មតរោងឧបោសថបានជាកើតជារោងឧបោសថយើងយកវិហារនឹងធ្វើជារោងឧបោសថហូហែមកមានប្រវត្តិកើតមួយម្ដងរហូតមកទល់ពេលនេះញោមញាតមានទធាជ្រះថ្លាបានកសាងកុដិនេះជាការប្រពៃថ្លៃថ្លាណាស់អានិសង្ឃនៃអ្នកដែលបានកសាងក្នុងពុទ្ធសាសនានេះមិនបាត់ទៅណាទេមនុស្សយើងណាញោមពេលដែលកើតមកគ្មានយកលុយយកអីមកទេជ័យវរ្ម័នប្រមាណស្ដេចនោះកសាងប្រាសាទប្រមាណជំនាន់នោះកាលលោកកើតមកលោកយកប្រាសាទមកអីអត់លោកអត់មានយកថ្មមកទេលុយមួយរៀលក៏គ្មានដែរលោកមកតែខ្លួនទេប៉ុន្តែលោកមកចេះចាត់ចែងឆ្នៃរបស់លើផែនដីនឹងកសាងជាសមិទ្ធិផ្សេងមានជាប្រាសាទតាមបែបសាសនាសម័យនោះនៅសល់ទល់ឲ្យយើងសពថ្ងៃនេះឥឡូវលោកត្រឡប់ទៅវិញបាត់ហើយប្រាសាទនៅយើងគោរពបូជាបេតិកភណ្ឌរហូតសពថ្ងៃញោមមើលឃើញដែរមនុស្សយើងនឹងទាំងអស់គ្នាដូចគ្នាអាចារ្យគណៈកម្មការប្រសង់លោកកើតមកគ្មានយកអីមកទេប៉ុន្តែបើយើងមានគំនិតធ្វើកើតទាំងអស់ពីព្រោះជ័យវរ្ម័នអត់មានយកអីមកដែរប៉ុន្តែមានគំនិតដឹកនាំក៏ធ្វើកើតដែរអ្នកមានប្របណ្ណាក៏ដោយបើសិនជាអត់មានធ្វើអីសោះស្លាប់ទៅបាត់ដានបាត់ឈ្មោះពីលើពិភពលោកនេះគេអត់ចាំទេប៉ុន្តែអ្នកណាដែលមុននឹងស្លាប់ទៅបានកសាងដូចជាវិសាខាអនាថបណ្ឌកសេដ្ឋីញោមមើលជាង 2000 ឆ្នាំហើយនៅតែល្បីឈ្មោះទល់សពថ្ងៃអត់ងាយស្លាប់ទេរូបបង្ជីរតិមច្ចានាំងនាមកោតតាំងអ្នកជីរតិរូបរាងកាយនៃមនុស្សសត្វទាំងឡាយតែងចាស់ជរាប៉ុន្តែនាមនឹងកោតអ្នកប្រាជ្ញនានាឥតចាស់ជរាបាត់បង់អន្តរាយញោមមើលឃើញដែរចឹងវិសាខាអីមើលស្លាប់បាត់អស់ជាង 2000 ឆ្នាំនៅតែល្បីឈ្មោះទល់សពថ្ងៃអនាថបណ្ឌកសេដ្ឋីអីជ័យវរ្ម័នទី7អីយើងមើលឃើញដែរស្លាប់ទៅបាត់អស់ក៏ដោយនៅតែល្បីឈ្មោះដោយសារការកសាងសមិទ្ធិផ្សេងអញ្ចឹងបានថ្មីនេះថៅកែស្ថាបនិកក្រុមហ៊ុន Apple ណាដែលផលិត iPhone យើងហ្នឹងណាលោក Steve Jobs ហ្នឹងណាគាត់សល់លុយរាប់រយលានដុល្លារមុននឹងគាត់ស្លាប់ទៅគាត់ផ្ដាំមនុស្សទាំងអស់គ្នាគាត់ថាបើយើងកើតមកលើពិភពលោកនេះណាខំប្រឹងរកស៊ីចិញ្ចឹមជីវិតហើយរស់បានហើយមានទ្រព្យដើម្បីចិញ្ចឹមជីវិតបានហើយយើងខំប្រឹងទៀតដើម្បីត្រឹមតែមករស់នឹងទេអត់ប្រយោជន៍ទេគង់តែស្លាប់ចោលទៅវិញទៅទេដោយគាត់អញ្ចឹងគាត់ប្រឹងឥឡូវលុយគាត់នៅរាប់រយលានដុល្លារប៉ុន្តែគាត់ដេកលើគ្រែរងចាំស្លាប់នេះអត់មានអ្នកណាមកដេកជំនួសគាត់បានទេដូច្នេះគ្រែនេះគ្រែមានតម្លៃណាស់លុយរាប់រយលានដុល្លារទិញអត់បានទេ
chẳng ở miền Việt Nam ở đây slap chỉ nuôi dương tê chẳng cung ta slap chào từ bên từ tê hai đôi cho nó hơi bà sân chỉ dương trong ao chỉ vật dương miền này cài piro từ tua tiên ban mà là mom cướp con trai về ban hỏi cua tay co sang sầm mất thị ở vay môi sầm rắp mà nụ sự chiết chi à nụ sao vừa đi nay chỉ vật là bao dương co sang sầm mất thị sầm rắp mà nụ kịp praระบอบตั้งนั่งยืงสลับเติมแมนเป็นระบอบตั้งนั่งในรัวตำนางยืงจังบานกอดมันนั่งสลับเติมกอดประกาศไอโฟนตู้โทรศัพท์ไอแพดไอซูเติมกอดสลับเติมบัตรเติมยืงอยู่มาเปรย์ร้อนบอกกอดให้กอดประดำจังติดให้จำนายคางลูกนิวตันเว้นกอดประดำทากอดเจเนปราจโรเคยเครื่องอะคิสนีเครื่องไอเจ็ตทัวร์บรรจุทัวร์ตู้โทรศัพท์ทัวร์เดินตู้รถตู้ให้นั่งกอดดอยซากำเนิดระบอบกอดแต่นอนประกาศเมาส์เป็นกอดประดำจงกร้อยกอดทาเอาไว้ได้กอดโรเคยนั่งโดยกอดดาวตามหมดสมดเรือบานสมบกรมมวยแต่ปนังเต้ปันแต่ในขนมสมดบาดสมดนั่งหมดสมดนั่งเมียนสมบกรมสะอาดจึงนั่งชานติดใบยังเชียเยี่ยมตรอติดยังนั่งเคยเลือกนั่งติดจังเมียนในท่าไว้ได้กิโรเคยมาปนังนั้นวัดเจียสาริจิมรันปนังนั้นกำเนิดเนี่ยวัดเจียสาทันใดติดเต้ในเมียนเจริญยังนั่งติดจังหายเบอร์สัญญายังกึศแต่ไปยาวตะกะเปียยังปนังเต้คือท่าสลับเตยวินเตเต้ขมิ้นไปยาวเต้จังมุนนั่งสลับเตยตกไปยาวสำหรับแผ่นใดนี่จังในบ้านมหาธรรมอันตรากรที่กอดทากระเปียมนุษย์สกายมวยซีออดชายพ้องปันมหาจิตาระบบมนุษย์ขมิ้นเล็กดักบายังในตัวบำเรอมหาจิตานี่กงแต่หนังสลับชาวบ้านแกเอายังก่อสร้างจิตสมัติเซงอัตมาก็เมียนกำเนิดจังได้สดัดปีโบราณนะโยมกินลางกรุบกรองปฏิหอยเกบานก่อสร้างนี่ก่อสร้างนุไปได้กิสลับตื้อหนูซอลสนาได้ตกจังนะจังยืงการมาสมัยนั้นยืงกระทาขนมวัดยืงมวยเจ้าจะนอนประซององนี่จะนอนอาจารย์นี่คณะกรรมการนี่ยืงก่อสร้างไอ้มวยจิตดมกับพูนสำหรับสนาได้โกนเจ้าจะนอนกรอยจังได้ดาบใบจิตประยาวดอลพุทธศาสนาจิตประยาวสำหรับมนุษย์จิตเก็บปลาปลาโหยประยาวนั่งวัดอารามนั่งมันแม่นแต่ผมเรือศาสนามามุกเต้ผมเรือสังคมจิตตั้งอ๋อวิอดดัชง่ายปีสังคมจิตเต้ก็เอาเปียกิธาโอ้ยมาชนำเคยแต่ประโมลลุยเตวอดเคยแต่ประโมลลุยเตวอดเธอกับท่านเธอไออดกระช่วยไปเชียจนก็แต่ประโมลเตวอดอ๋อรอบเลียนปันแต่วอดนั่งเชียระบอนนะคือเชียระบอนไปเชียจนปราวิญญาได้เต้ยังเกิดเมื่อสอบทั้งไงในตามสกแขกนาก็ได้เมียนสลาปฐมศึกษาในเจ็ดวอดปีโบราณเมาคือประซองได้เนี่ยปังเรียนการชิสลาในเจ็ดวอดการยังตอนเมียนกระทรวงอบรมนั่งให้กลายปีประซองปังเรียนเมียนครูก็ได้การยังมันตอนเมียนลอยกรุบกร้อนแต่สลาบะใบเขาหรือก็จองก่อสร้างทำไมตอนเราประซองหนึ่งวอดเนี่ยอะไรเนี่ยเถื่อหนึ่งจั่วจุลวิญญาได้ดอลลาร์เปสอบทั้งไงนี่กลายเป็นคลาคือจอชมูบอชนาดเกี่ยมาเถื่อหนึ่งวอดเกี่ยเมียนการประชุมมองวอดเก็บปะตะทนำก้นขมิ้นมองวอดเพื่อกิจกรรมวิธีไอ้มวยเมียนกลายตื้อดาวประชุมนี้คือหนึ่งวอดซอบไซปอร์เมียนตำนังไอ้หนึ่งวอดทั้งอ๋อเนี่ยจุ่มงือเนี่ยชื่อขมิ้นตีปังไอ้ก็มองวอดเนี่ยสลับอนาถาอันเมียนตีปังไอ้ก็มองวอดไอ้โกนใจเนี่ยกรอกสอดแม่สลับเจ้าไอ้ก็มองวอดชรุกกระเจาะกระจาดพรามไอ้จำต้นนอมจังไรโยมมาด่าวอดเอาจังไรวอดดำเชื่อจังได้เมียนแต่วอดได้เอาแต่เจนมอกลายภูมิเคยอยากอะไรนักปูนั่งวอดละดำเชื่อนะวอดคลาดดำกับกีกับกอดำเชื่อตั้งปีโบราณมาดำเชื่อก็หนึ่งวอดสลับปะจำละขบัดขโบไอ้ขบานนี้ก็ตัวห้องควันควงเควียนพีเตพีตึกพีเพลิงพีปรางรถมาชโรกวอดอะไรต่างอ๋อเพลงเป็นปิดเนียดกองสโกตรอจะไปขมัวคำมาฮาวรีสรกเมียนสังเครียมจำบังแรงจุลเกดดที่ไวคติกที่วิรถมาชโรกวอดอาซอซากกับปีสตราได้กาบเซ็งกิบพลายติดที่วิรุธมาชโรกวอดดาวดาฮาวเตอร์วิจัยที่วอดเตอร์เวนเต้ประเทศญี่ปุ่นเชื่อประเทศรุ่งเรืองริจมรานข้างวิสัยปัจจัยเกิดประเทศตำเนิบเกิดตัวสควอลท่าจอบสังเครียมโลกเลิกตีปีญี่ปุ่นน่ะเลี้ยตั้งอ๋ออัดเมียนซอลไอเต้เก็บประโมลขมิ้นดาวเรียนดักตามวอดได้นั่งเรียนเจนวิวอดให้ประจุนเตอร์ประเทศเกอคอมกอดจำลองเมเรียนมาดักประเทศยืงบานญี่ปุ่นรุ่งเรืองริจมรานล่างวิญมาปนังดาวซาเจนวิวอดได้โดยเฉพาะวอดนั่งสำคัญให้สอบทั้งไงในขนมพนมปิงอย่างเจ้าแสดงวอดประตุมแต่มวยดิคราวนั้นประซองบุญรอยองเชียงบุญรอย70บุญรอย80องเชียงในสัตว์เชียงผมมวยรอยเนี่ยได้สนะในขนมมาชนำเฮ้ยผมมวยรอยเนี่ยเชียงนั่งเวียนนั่งไอ้เวียนนั่งกอดจะมวยโลกให้ผมเชียงผมมวยรอยเนี่ยนั่งไปเอาแต่จูลเตียสนะจูลเตียเกได้ขนมมาชนำตายออกประมาณยมเกิดมาก็ได้ช่วยไปเชียจนปัญญาได้
chân côn nẹt sọc côn nẹt sài cây cro mà chọc nâng vót ban sạ ban riên ban sốt ban đầy cọt nâng việt thu sở hôi chua lạp tè sần nạ chua lạp tè chnu nó ngọ chân chui nè hỏi cho một vót bật tôm muối chiêng và môi rồi nẹt cho vót đầu tây tiệt cái tơ mà năm bây giờ sầm lăng mưa khơi tới tha chui bị chia chun bên nhà đai không nên vô tây na tê xôm bay cà cò sang vót cà thưa sầm thị thưa bon thưa tiên đây còn nơi tới chui bị chia chun này ta cái thưa bon cái chua rong cái chua micro cái tinh đai tinh cua tinh sạch tinh xì mong anh nè luộc cua luộc sạch luộc xì mong có vẻ đai ta cái đam slo cái tinh bả lai tinh tะcuôn tinh tะkiệt tinh trọp anh nè luộc trọp luộc tะcuôn nó có vẻ đai chẳng việc đào ta phải thưa ơi lùi nó cầm ơi nó đây khi non học ta vì con là tranh bi mà nè từ mà nè đôi chân nè ca cò sang vọt ní miền phải giỏi đo sừng cung chiết phong sừng cung sa na phong à lấy bơi sừng cung chiết việc ca ban bản năng cho sừng cung sa na chẳng mình này xong mà đong nhổm dây pi này xong nè cò sang vọt cò sang cọtประពុតជាម្ចាស់ព្រះអង្គទ្រង់សម្ដែងនៅក្នុងនៃទេវតាសង្យុតសគាធវៈគម្ពីរត្រង់សត្តមៈសូត្រទី7មានទេវតាចូលមកសួរព្រះអង្គថាយោចៈសัพពតតោហោតិបបិទ្ធព្រះអង្គដ៏ចម្រើនឲ្យទានអីឈ្មោះថាឲ្យគ្រប់មុខមើលញោមញាតណាដឹងឲ្យទានអីឈ្មោះថាឲ្យគ្រប់មុខញោមញាតថាឲ្យលុយគ្រប់មុខព្រះពុទ្ធទ្រង់សម្ដែងថាយោចៈសัพពតតោហោតិយោទតិតិឧបស្សយ៉ាងអ្នកណាឲ្យគ្រប់មុខគឺអ្នកឲ្យទីសេនាសនៈឲ្យទានគ្រប់មុខឲ្យទានអីឈ្មោះថាឲ្យគ្រប់មុខគឺអ្នកណាដែលឲ្យទានហើយឈ្មោះថាឲ្យគ្រប់មុខគឺអ្នកកសាងទីសេនាសនៈឈ្មោះថាឲ្យគ្រប់មុខមិនបានឲ្យគ្រប់មុខញោមមើលចោះបើទៅហូបបាយថ្ងៃក្តៅបែកជើងហូរញើសហូបអត់ឆ្ងាញ់ទេតោះតែចូលក្នុងម្លប់នឹងបានឆ្ងាញ់ហើយញោមទៅហូបបាយហាលភ្លៀងមេឃភ្លៀងចូលសឡក៏អត់ឆ្ងាញ់ដែរតោះតែចូលក្នុងម្លប់នេះបានវាឆ្ងាញ់អញ្ចឹងមានន័យថាកុដនិងសាលាហ្នឹងវាអាចជួយម្លប់វាអាចជួយឲ្យគេបាយឆ្ងាញ់អ្នកជំងឺបើឈឺឲ្យដេកនៅហាលក្តៅដេកនៅហាលភ្លៀងព្យាបាលមិនងាយជាទេតោះតែមកដេកនៅក្នុងកុដក្នុងវិហារក្នុងសាលាបានវាឆាប់ជាវាមានកន្លែងបិទបាំងកុំឲ្យហាលក្តៅកុំឲ្យហាលភ្លៀងអញ្ចឹងមានន័យថាជួយថ្នាំគេព្យាបាលជំងឺឲ្យឆាប់ជាហើយញោមស្ដាប់ធម៌ទៅអង្គុយហាលភ្លៀងទៅអង្គុយហាលក្តៅក៏ស្ដាប់ធម៌អត់ព្រោះដែរតោះតែចូលមកក្នុងកុដចូលមកក្នុងសាលាមកក្នុងវិហារចូលមកក្នុងម្លប់មានន័យថាជួយឲ្យញោមបានព្រោះធម៌ទៀតឃើញជួយគ្រប់មុខឲ្យញោមមកជួយទាំងអស់នៅក្នុងកុដនឹងជួនកាលទៅជួយទាំងស្បង់ចពោទៀតបើយើងនៅខាងក្រៅតដាក់ស្បង់ចពោបើនៅក្នុងកុដដាក់តែស្បង់មួយដោះចពោចេញក៏អង្គុយបានដែរគេណាជួយបានគ្រប់មុខកន្លែងអង្គុយកន្លែងដេកចឹងបានព្រះអង្គថាយោចៈសัพពតតោហោតិយោរតិតិឧបស្សយ៉ាងណាឲ្យមួយឲ្យឈ្មោះថាឲ្យគ្រប់មុខគឺឲ្យទីសេនាសនៈចោះប៉ុណ្ណាបានអានិសង្សយូរជាងគេហើយវែងជាងគេគឺសេនាសនៈទៀនដែរយូរត្រង់ណាយូរត្រង់ថាប្រគិនចង្ហាន់លោកឆាន់តែមួយថ្ងៃអស់ប្រគិនភេសជ្ជៈលោកឆាន់តែមួយថ្ងៃពីរអស់ប្រគិនជប៉ុនលោក 5-6 ឆ្នាំអស់ប៉ុន្តែបើធ្វើកត់ប្រគិនលោកមួយមិនស្រួលម្ចាស់កត់ស្លាប់ទៅបាត់ហើយកត់មិនទាន់ខូចផងបានបនយូរជាងគេវែងជាងគេបានបនទាំងយប់ទាំងថ្ងៃហើយអាម៉េចបានថាទាំងយប់ទាំងថ្ងៃគេនៅកត់យើងគេប្រើប្រាស់កត់យើងគេឡើងយប់គេនៅយប់យើងត្រេកអរបានបនយប់គេឡើងនៅថ្ងៃយើងត្រេកអរបានបនថ្ងៃញោមមើលឃើញណាឲ្យតែគេឡើងប្រើរបស់យើងបានបនរហូតចឹងបានអាត្មាសួរមួយដូចគេបកាយញោមគេហៅថាបកាយគេកសាងផ្ទះសនៈកសាងអូតែលដើម្បីយកអីគេញោមគេកសាងរកអីគេអាហ្នឹងគេកសាងរលុយអញ្ចឹងគេបកាយរលុយអាហ្នឹងគេបកាយរលុយតែមានមនុស្សចូលមកដេកនៅគេបានលុយចុះយើងកសាងកុដយើងបកាយរកអីដែរយករកបនអញ្ចឹងតែមានគេឡើងនៅយើងបានបនដែរអាហ្នឹងវាផ្ទុយគ្នាអញ្ចឹងគេកសាងអូតែលផ្ទះសនៈតែមនុស្សចូលច្រើនបានលុយគេអត់ដែលយើងកសាងកុដអត់មានយកលុយទេយកបនតែណាហ៊ានឡើងនៅកុដយើងបានបនដែរអញ្ចឹងដូចបកាយរកបនអញ្ចឹងណាញោមណាបានលោកថាបនទាំងយប់បនទាំងថ្ងៃអញ្ចឹងហើយបានក្នុងសត្តមៈសូត្រសគាធវៈទេវតាសង្យុត្តកពីសង្យុត្តនិកាយនឹងទេវតាសួរព្រះអង្គថាអញ្ចេះកេសង្តិវាចរិតតោចៈសទាបញ្ញាំងប្រវត្តតេធម្មត្ថាសិលសម្បណ្ណោកេជនីសក្កេមិណោបបិទ្ធព្រះអង្គដ៏ចម្រើន
บอนรแมนจำรานตั้งยุบตั้งทั้งไงดอลบกลปูนาบกลปูนาเตอร์ได้บริโภคโดยทอประกอบโดยสารนั่งแต่การสถานสัวเตอร์ปองประสมาสามปดก็ตรงอนุสันธิสำแดงต่อเปียเตพดานุธาอารามรูปาวันรูปาเยเจเนียเสตุการกาปะปัญจอุตปานันจะเยดตันเตอุปัสยังเตสังติเวจรตเตาจะสเตียปัญญังปวัตเตแค่มัดทาไซละสัมปันนาวเตเจเนียสักเกมิโนทานจังสลับบานในออดบานลิงเจตเตเตเป่าจะต้องทำไม่พองสตบไหลบ่าจังจะเมื่อธรรมะเบาปลายไก่โลบานมามัดปีบอนรแมงจำรานตั้งยบตั้งทั้งไงดอลบกลปูนี่ตีมวยอารามรูปานาดำชื่อดำส่วนพกาจินลำอ้อขนองวัดว่ารามตามตีสาธิรณะตั้งพิจปาจะไปเมลไตมหาห้องแต่ย่องยุดกาบกานวลใส่กำลาบมองใบมองบูนในจังเตอเรียบจอมส่วนไอสะอาดสลักสลอมกูจิตีมโนรมเกโจลเมาเตอสบายเรียจัดเนี่ยนั่งบานบอลตั้งยบตั้งทั้งไงนาดำกาวอดเพื่อส่วนวอดบอกสมาร์ทวอดบานบอลตั้งยบตั้งทั้งไงไอ้บอลนี้นาบอกสมาร์ทวอดเต็มการจิตนะก็สะอาดได้สะอาดดัดเกยโยมการล้างตอนเตยเปล่งเตยมาใส่ตอนเตยอะไรโอยเบกยองตินมาสการาไอ้ฟังสะอาดสลับตะหอยไอ้เราแต่เมียนบอลกิดแทมตันติงตัวเต็ดสิดัดเกยบาดจังบันเนี่ยคลาการมาสะอาดมาไปกิจเจสะอาดตีสาธิรณะเมียนวอดวารามเจดามนั้นก็ปีเมลันปัญหาถ้ากระไรลุอายุอะกลายลุอายุลุสิกระไดซอกลุพอสมบอลสะอาดนั่งลุอเดงกำลังหายจึงท่านลุเนยน่าอายุลุนั่งวอดลุนั่งเจ็ดใดลุนั่งกลายกรบโบเชียย่อยตื่นติ้งย่อสเทียตื่นติ้งระเบียบมัดตื่นเบาสมอาตื่นกรบโบเชียนั่งบานอายุแวงจังบานอายุแวงมาบอกมาสมาร์ทมาเรียบจอมกลายนั่งอายุแวงกิติ้งอายุตาหายเบอร์ในอายุใครไม่เป็นเอาแต่เคยเจ็ดใดเกมโรยตะโจยยังกันโจยตะอีเมเนียนตะโยยแต่อายุใครตานักลักเคยชุงอยู่ตะกูมุกเยะแทะเนี่ยเป็นเจ็ดใดเกน้องเลือไปเฮียเลือไอ้น้องเตอโจยตะยังกันโจลังเป็นนงเปียเวลเปียกาเตบดใดบดเชืองระบอบประตูบองมันซาได้เตเทวดาเนี่ยน้องเกมันโจเจ็ดเกปรามกดอลเกปรามกมนุษย์นั่งเจริญแต่อายุใครปลุกยืงเตกระไรกีกรุบโบชีไอเตอดกรุบเมียนไหนขมิ้นมากรมนกเกตโยสราแต่แคลมกลายเปรียฮะแคลมจะแคลมดังดอลเกสบังออกไซแคลมไวเปรียแคลมไวเปรียไวไอหนึ่งจะล้างเกออกสราให้เกเจนมาเว้นเกจีโมโตมาปีใบโมโตเงาเสียบแต่มั่งปลายมาถึงทุ่งเลือคลองเรือได้เป็นเป็ดจะไอต่างหายส่วนตะกรัวธนาไอเกกรัวธนาจะราจ่อส่วนตะปูนาเกพวกมันน้องไอเจนตึงเงาตึ๊บมั่งปลายบาดอันนั้นวิตำนองได้เทวดาปรามุกแมนก็ไหลกิกรุบบูชีไอเดทเวิร์นจังวิเมียนจังนะโยมมันนั่งเจี๊ยแสดงเมียนจังได้จังก็ไหลกิกรุบบูชีเทวดาไทยสากาเปียมวยจังบานธนานามาดำส่วนชบาลมอนั่งอายุเวงเตนามานาเมียนเทวดาสลันโจจัดเนี่ยได้สมอาดนั่งการจิตนาก็สะอาดโคลนไอให้ทั่วโคลนไอเสียทลาทั่วเกจิเสียทลาเทวดาตามสลันจังบานนั่งอายุเวงมวยเตียดวันนี้อรูปาบนโรแมนจำรานตั้งยุบตั้งทั้งไงดอนนาดำเชือทมเมียนตั้งปีดำกับกีกับก็เบงเนียงนวลจันมะแปนก็เล่นแรงซาดปีดงปีขนาวปีขวัดปีสวายสำหรับเกจโรเกเบเกปราปราชิมลุกแต่ช่างแต่ใช้ทาราซากาเปียปรีได้เกดำตกรวดสลายหายเอาละบนโรแมนจำรานตั้งยุบตั้งทั้งไงดอนบกลปุนั่งตีใบเยเจเนียเซตการะการเนี่ยนาก่อสร้างเพลย์สเปียนสลาเรียนมันตีเป็ดเพลย์ทนอหรือก็เจนตุกดอเอาเกชลองเนี่ยในไอบอลโรแมนจำรันตั้งยุบตั้งทั้งไงมวยได้มวยเตียดอุตปานันจะเนี่ยนาจิกสระจิกดงทั่วอ่องทั่วอ่างทั่วเปียงทั่วกะลอเป็นตองบะสังเปียงสำหรับงูตะเก็บพักปลาตั้งยุบตั้งปลุกตั้งปlâmเนี่ยในบานบอลตั้งยุบตั้งทั้งไงได้hai môi tiết dê chân như xe tộc cả dùng môi tiết hai thay vô ta tiết tại upasayang nè na co sang ti upasay miền cốt sala pre về hiaปัทโนปัจจัยได้ประไตรประมหาโพธิปรึกโรงปังหากลายกิจโรก้าวตำหนักต้มเนี่ยในบานบนตั้งยุบกรุบตั้งทั้งไงตือตีกลายนาเทวดาไทยอาสาสลันโจจัดจินในจรหูนะโยมขมงกับใบมวยเคยโลกจันบิเปรย์มาเชตคลมอยู่ปอจังแต่หาขดาว
từ cặp mẹ chơi cho mà đâm thơ một lúc ở lúc mọi khሎም hà cái đau nên về là pư giang anh đi là pư bàn bón nè từ cặp mẹ chơi cho mà đặt thơ một lúc ở lúc đôi từ lúc mà khሎም từ năng viên một lúc xưa ngày coi mệt liền mà rồi năng viên bảo bậy bà bạ sạch tập phóc khơi lúc cho không phóc chẳng vì chỉ ra thà vì từ cặp đây sạch cho mà chạy pin năng cầm oi phóc lô mà bản này na nhôm không mấy năng rosi miền ban cà viên công từ chạy từ chôm slap từ cà than su ở cà du đó là mặc cà chim mà nung nè ban buộc mua thằng cà văm bát tệ năng anh ngày ở siêu ngày tròn chẳng lục chăn hay lục sầm rã than su pro vì miền đó bao lục phò nơi than su năng miền đam chơi chung vinh mà lục từ chơi chẳng lục từ sầm rã năng mà giờ bỏ ban lục trong màu vinh nè chẳng ở trà nó mình cứ bay cái chết với ban bon nàyบนรถเมล์จำรันตั้งยบตั้งไงโดยบุคคลก่อสร้างตีสำนักพระอาศัยตีอุปสัยหนึ่งนะจังให้บ้านโยมยิดเนี่ยก่อสร้างกฎศาลานั่งบ้านบนบ้านอันในซองจานจังบ้านขนมทอมมาบดลูกเลือกล้างปีเรื่องมวยจ้ะอะไรสำแดงจีเรื่องโยมสดับมาดองกะโลสดับอดบานเตบวล้างยังล้างเจ้ายังกันอ๋ออาตมาในแต่ปล่อยมันในไอตอนเจ้าเลยโยมมาได้เคยเนี่ยธรรมาจังเคยเนี่ยธรรมาจะให้ขมิ้นโยมขมิ้นอัตมาการปีมนใบปีปรีเวนปีรงตำไรโยมใบอยู่เตอกอดจูปัตมากอดตะซากอดทาธรรมะเฉียเชียงมนอะไรไอ้กอดตะซาเป็นละธรรมากับกงชันนาตะกูลฉลุปะฮอกđã mà mặt tất cả thà lấy đi con chỉ để chơi chừng muốn là lấy nữa mà ọt mò đây cầm lăng mười một con đấy đã mà mặt tiệt con sắp như thế đấy lấy chỉ để kháng á chỉ để kháng chừng muốn má lư can này nhật chỉ để chơi chừng muốn chỉ để kháng chừng muốn là mấy thế nhổm má có to mà mặt tới đã mà mặt lấy cái thà đi con là lấy chỉ để chơi chừng muốn má thà màu bị việc liền pe nhiều mới ọt là nghe bàn chỉ để chơi chừng muốn thì ta còn thà ọt thế cái nào mình trong dây để con chăn nè trong dây sờ ballเรื่องนั่งวิรุธมาเคลียร์ตื้อเรื่องเชียร์เชิญเชียงมนนั่งสลับแต่ทำไมนี่เกมมันจะสาวแต่เชียร์เชิญเชียงมนนี่กิจสาวท่าธรรมะซอเชียงมนอัตมาตื้อบอลเกนั่งอัตอนมอติลังกุยลึกเกรตื้อยี่ก็สับเนียนท่าลุกซอเชิญเชียงมนน่ะลังซอเชียงมนอัตมาคอมเทิมมุกไอเรื่องเพื่อโดยถ่ายมันดังยังตามปัดขนมปูลุยอปรุยดึกกิจสาวท่าซอเชียงมนนะสระบัสดับแมนเต้นกิตาสาวซอห้องกิตาซอเจริญเชียงมุนอาตมาเกิดเมื่อจ่าวันหยาดได้แล้วสาวจะทำร้านที่ไปซอนี่กลมตะเกาหอยที่ยังมือกลมเกาหอยยุ่งหายลูกตาลอนนะสมนังกันมาลูพ้องลูกตาไม่เห็นยี่ปีเรื่องมาแคะเมียนนกเมียนคเนียสามสับเนะมาแคะเมียนนกนั้นเชียร์ทลาทั่วเพลานอมคณิตทั่วเพลสาธิรณะสำหรับเนี่ยสรกเนี่ยพุ่มทั่วตำนาสรูลเนี่ยมันไตรริชกาเมียนเนี่ยคลาสมอตรองเมียนเนี่ยคลาโคยแต่ตาสมัยน้องอะเมียนมันไตรมวยนั่งโคยมาไปยูนะทั่วเพลนั่งบานไปยาวไอ้โยนลอยมั้งติงสัจคลายมาเอายืงวิ่งเมียนไปยาวเชียงบานบอนก็จะเธอเพลเธอไอเนี่ยได้กิจเวอร์น้องเกมันสดับกินนอมคณิตเวอร์เพลย์ไอ้แต่การนาเวอร์ตื้อกอดนั่งเชียเนี่ยกรุบกรองในกระไรนั่งกอดอัดเมนกำเนิดดักนอมเวอร์วิอัดโดยจะอ่อนกอดแต่ละอ่อนกอดไปเชียจนเนี่ยนอมคณิตเวอร์จังกอดไปยูเกกำเอากิจเวอร์เกนเอาแต่เวอร์ดอลละเกนเอาแต่เวอร์กอดประตูสดับถ้าปะอองไงเมียนปุมากรมนั่งกิจองเธอรอดปะฮากิจเวอร์เพลย์มาโจลเวียงดำไปรอดปะฮาเลิกตบมาไวปะอองโยตำไหนเนี่ยสดับลือแต่จังขยันจัดโยตำไรแต่อ้อยปริศวิยสลับโยตำไรแต่อ้อยปริศแต่อ้อยจวนตำไรนั่งเวียมันแต่จวนวิตาดอนวิลเลจกงกรุบแย่ดอลดังดอลสดับทักเกทัวเพลย์ละอซอเกอดเมนกำเนิดขบอตีมันไตรนั่งเตะเขาจังปะอังดะโตมันไตรนั่งจุ่มเลี้ยจังปีนโกเตอปะกลตำไรนั่งอ้อยปุนั่งทัวรถกลางเยกอสร้างเพลย์นั่งตอละสลัดเชียร์ทลากอสร้างสลาสนะตีดดอลกอสร้างสลาสนะรวยหายจังเตอตอนรวยพ้องเยปีมาแกะเมียนนบนั่งกิดทัวแต่ปลอกเนียเกเต้ปะปนเมียนดอลละบ้วนเนี่ยเชิญเชียงอาธมาตีดธรรมะแต่มาครอบเมียนพ้องกอดดอลละบ้วนน่ะดอแต่เมียนปะปนบ้วนปะปนตีมวยชโมเนียงสะทอมเมียตีปีชโมเนียงสนันเตียตีใบในตีปีชโมเนียงสจัตราต
ទី3ឈ្មោះនាងសនន្ទាទី4ឈ្មោះនាងសុជាតាញោមហើយប្រពន្ធហ្នឹងបបួលសំធ្វើជាមួយប្តីគេមិនឲ្យធ្វើគេថាគេធ្វើតែប្រុសគ្នាគេទេបើអញ្ចឹងមិនឲ្យធ្វើនាងសធម្មាប្រពន្ធទី1ឆ្លាតចឹងក៏ទៅធ្វើហោជាងតម្រូវសហការជាមួយជាងថាដល់វគ្គដាក់ហោជាងឲ្យមកទិញស្រាប់របស់នាងមកនាងអត់លក់ទេនាងប្រគេនជូនដាច់ទៅដើម្បីបានចំណែកបនដែរនាងឆ្លាតដល់បានហោជាងដាក់ទៅមានឈ្មោះនៅក្នុងស្រាច់សាលាសធម្មាណាមកឃើញសធម្មាគេហៅថាសាលាសធម្មាបដោយទៅប៉ុន្តែឈ្មោះអ្នកធ្វើផ្សេងនេះឈ្មោះនាងទៅហោជាងហ្នឹងដល់ពេលនាងសនន្ទានឹកឃើញថាប្រពន្ធដើមគេបានធ្វើបន់ជាមួយប្តីអញ្ចឹងមកក៏គេកើតឡើងគេទៅជួបប្តីទៀតហើយបើអញ្ចឹងអញខ្លាចមិនជួបប្តីអញខំធ្វើអីគេដែរជ្រះថ្លាក៏ជីកស្រះអញជីកស្រះតែគេមកជ្រោកនឹងសាលាហ្នឹងគេងូតគេផឹកទឹកស្រះអញបានបន់ដែរនាងក៏ជីកស្រះអញ្ចឹងទៅហើយដល់នាងសុចិត្រានាងថាបើគេមកអញ្ចឹងគេបានបន់អញគួរធ្វើអីដែរនាងដាំដើមឈើឯងឲ្យមលុបមានផ្កាមានភ្ញីទៅគេមកជ្រកកោននាងបានបនដែរប្រពន្ធទី4នាងសុជាតាថាអញមិនបាច់ធ្វើអីទាំងអស់ប្តីអញទ្រព្យសម្បត្តិជាមួយតែគ្នាតែប្តីអញធ្វើអញគង់តែបានបនដែរម្យ៉ាងឪពុកមីអញផងអញមិនបាច់ធ្វើទេអញតែងខ្លួនឲ្យតែស្អាតជាងគេទៅប្តីស្រឡាញ់ជាងគេហើយម្ល៉េះហើយសិលក៏មិនធ្វើបនក៏មិនធ្វើអង្គុយតែផាត់មុខលាបកញ្ចក់លាបក្រែមនឹងឯមួយថ្ងៃឲ្យកញ្ចក់ស្រួចស្អាតបបោមាត់ឲ្យក្រហមស្អាតដល់ពេលគេខំធ្វើបន់រៀងខ្លួនគេស្លាប់ទៅគេទៅកើតក្នុងឋានសួគ៌មគ្គមានុបកើតជាប្រអិនទល់សពថ្ងៃនេះប្រពន្ធទាំង3ទៅកើតជាមួយសម្លឹងរមើលទៅបាត់នាងសុជាតាអត់ឃើញទៅកើតឯណាបាត់ហើយសុជាតារចុះរឡើងឃើញទៅកើតជាកុកញីនៅនឹងញោកភ្នំឯណោះគេកើតជាទេវតាមនុស្សលាន់ឯងទៅកើតជាកុកញីហើយញោមចង់ទៅកើតកុកញីដែរឬអត់ទេបើចង់ទៅកើតកុកញីមិនខ្វល់មកទេណាមកប៉ុណ្ណឹងហើយមិនចង់ទៅកើតកុកញីទេប្រអិនចុះមកចាប់កុកញីនឹងទាំងរស់យកទៅដល់ឋានសួគ៌ដាក់នឹងមុខពួកទេវតាហ្នឹងហើយពួកស្រីទេវតាហ្នឹងគេមកសួរលេងជាមួយនាងហ្នឹងគេឌឺអើយនាងឲ្យស្អាតទៅណែនាងរោមនាងឡើងសមាត់នាងក្រហមកញ្ចក់នាងស្រួចស្អាតអានឹងគាត់ទៅលាបឲ្យសទៅណាគាត់ទៅលាបមាត់ឲ្យក្រហមមកកញ្ចក់ឲ្យស្រួយឥឡូវវាស្រួយដូចចិត្តថ្នាមែនគេឌឺឲ្យអញ្ចឹងណានាងនឹងខឹងគេណាប៉ុន្តែមិនដឹងធ្វើម៉េចគេអញ្ចឹងទៅខឹងគេមិនដឹងធ្វើម៉េចប្រអិនសួរថានាងចង់មកកើតដូចគេអញ្ចឹងអីអត់ចង់បើចង់ត្រឡប់ទៅវិញកាន់សិល5យកកុកនឹងមកដាក់ឲ្យកាន់សិល5កុកនឹងខំកាន់សិល5ហេតុតែប្រាថ្នាចង់ទៅជួបប្តីចង់ចេញពីកុកនឹងដែរណាប្រអិននោះប្រែកាឡាធ្វើជាត្រីងាប់អណ្ដែតស្ពីងមកសាកចិត្តមើលនាងនឹងសុខចិត្តបើថាត្រីរស់មិនស៊ីសុខចិត្តអត់ដាច់ពោះងាប់ឲ្យតែត្រីងាប់បានស៊ីដល់តែឃើញត្រីងាប់មកចាក់បាប់ត្រីនឹងពង្រះខ្វោកប្រឡែងទៅវិញប្រអិនមកធ្វើទៀតធ្វើត្រីងាប់អណ្ដែតស្ពីងមកនាងឃើញត្រីងាប់មកកំពុងតែឃ្លានផងចាក់បាប់ប្រងស៊ីត្រីនឹងវាពង្រះទៀតប្រឡែងទៅវិញអញ្ចឹងទៅនាងកាន់សិលជាប់ពីសិល5ហ្នឹងទៅកើតជាកូនអសលស្លាប់ពីហ្នឹងទៅកើតជាកូនអសលដល់ពេលបានអសលហ្នឹងត្រូវបានទៅប្រអិនណាកាលនោះឯងនាងពេញកំមុំស្អាតហើយគេឲ្យរើសប្តីអសលកំឡោះមកកណោអញ្ចឹងទៅគេឲ្យនាងបោះកម្រងផ្កាទៅរកអសលណាមួយដែលស្អាតសង្ហាប្រអិននោះចុះមកប្រែកាឡាធ្វើអសលមួយក៏ចាស់ឲ្យត្រត់ក៏ចាស់ជាងជីតាទៀតមកឈរតម្រង់ជួរជាមួយពួកអសលកំឡោះគេដែរដល់ពេលគេឲ្យបោះអាកម្រងផ្កាហ្នឹងនាងមិនបោះទៅអសលកំឡោះបោះទៅអសលកចាស់នោះនិស័យវារុញឲ្យអញ្ចឹងគេថានាងរត់អ្នកអាខាតលក្ខរត់រកបាក់អន្សាណាជំទាវរត់រកអញ្ញាបើទេពធីតារត់រកស្ដាច់នោះណាហើយនាងរត់រកប្រអិនហ្នឹងប៉ុន្តែបោះទៅអសលកចាស់ហ្នឹងដល់អញ្ចឹងទៅបោះទៅលើអសលហ្នឹងពួកអសលកំឡោះហើយនឹងអសលជាឪពុកខឹងហ្មងងាប់អញហើយចុះអសលក្មេងកំឡោះមកកណោមិនស្រឡាញ់ទៅស្រឡាញ់អកចាស់ជាងជីតាខ្លួនឯងទៀតអញ្ចឹងប្រអិនក៏ចាប់នាងនឹង3ហោះឡើងផុតពីអសលមកថាហ្នឹងមិនមែនអសលកចាស់ទេមើលច្បាស់ប្រអិនស្មោះយកនាងនឹងទៅឋានសួគ៌បានទៅនៅឋានសួគ៌ហ្នឹងទៅដល់ទៅនៅឋានសួគ៌ហ្នឹងសុខសប្បាយជាមួយគេតាមក្រោយអញ្ចឹងទៅញោមមើលខាងនេះនឹងដោយសារកាន់សិល5អញ្ចឹងញោមញាតជ្រះថ្លាធ្វើបុណ្យប្រយ័ត្នដែរណាគេថាប្តីប្រពន្ធទ្រព្យសម្បត្តិជាមួយគ្នាក៏ដោយបើសិនជាយើងមិនជ្រះថ្លាប្តីអ្នកធ្វើប្រពន្ធមុខមិនរីកឬក៏ប្រពន្ធអ្នកធ្វើប្តីមុខមិនរីកអានឹងក៏ពិបាកដែរធ្វើបន់ធ្វើទានមិនជ្រះថ្លា
ប្តីអ្នកធ្វើបន់ធ្វើទៀនប្រពន្ធអត់ចូលចិត្តអានឹងជាតិក្រោយបែកគ្នាបើប្រពន្ធអ្នកធ្វើទៀនប្តីមិនចូលចិត្តអានឹងជាតិក្រោយបែកគ្នាដែរម៉ែឪក៏ដែរម៉ែឪខ្លះអ្នកធ្វើបន់ធ្វើទៀនហៅកូនឲ្យជួយធ្វើកូនគេមិនមកទេគេមិនចូលចិត្តទេគេជូនលុយម៉ែគេស្ដីឲ្យម៉ែទៀតឲ្យតែជូនលុយម៉ែឃើញតែបន់ថាឲ្យទៅដើរចាយឲ្យសបាយមិនគិតចាយសបាយគិតតែបន់លែងជូនណាដកទូរស័ព្ទទុកទៀតឲ្យតែបានលុយឃើញទេទៅតាអាចារ្យព្រោះអស់លុយទៀតឡើយម្លោះហើយបើម៉ែអ្នកចិត្តបន់កូនអ្នកចិត្តមិនបន់ទេកើតជាតិក្រោយបែកគ្នាម៉ែនឹងទៅមានកូនអ្នកចិត្តបន់រីឯកូននឹងទៅរកម៉ែអ្នកចិត្តបាបកើតមកស្រួលគេច្រោះអាថងខ្មៅយកទៅដាក់ធុងសម្រាមបដ ாய் ពីព្រោះឯងប្រាថ្នាម៉ែចិត្តបាបអញ្ចឹងបានថាអ្នកចិត្តបន់ស្វែងរកអ្នកចិត្តបន់អញ្ចឹងបានជំនាន់ព្រះមានប្តីប្រពន្ធ2នាក់ប្តីនឹងប្រុសប្រពន្ធនឹងស្រីរៀបការហើយខ្លាចជាប្តីប្រពន្ធអូតូម៉ាទិកតែម្ដងហើយស្រឡាញ់គ្នាខ្លាំងណាស់មកថ្វាយអង្គមព្រះសួរហ្មងព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គហ្នឹងស្រឡាញ់គ្នាណាអត់ចង់ឲ្យបែកគ្នាទេចង់ឲ្យកើតជាតិក្រោយជួបគ្នារាល់ជាតិតែធ្វើម៉េចទៅព្រះអង្គហើយគិតទៅសួរព្រះអញ្ចឹងណាញោមណាព្រះអង្គសម្ដែងប្រាប់ថាសមៈសទ្ធាសមៈសីលាសមៈចាទាសមៈបញ្ញាបើប្តីប្រពន្ធចង់ឲ្យជួបគ្នារាល់ជាតិបើប្រពន្ធនឹងមានសទ្ធាប្តីមានសទ្ធាដែរបើប្រពន្ធកាន់សិលប្តីកាន់សិលដែរបើប្រពន្ធនឹងធ្វើទានប្តីធ្វើទានដែរបើប្រពន្ធមានបញ្ញាប្តីមានបញ្ញាដែរទាំងពីរនឹងឲ្យតែធ្វើជាមួយគ្នាអញ្ចឹងជួបគ្នារាល់តែជាតិហ្នឹងហើយបើថាប្រពន្ធធ្វើប្តីមិនចូលរួមឬក៏ប្តីធ្វើប្រពន្ធមិនចូលរួមអានឹងជាតិក្រោយបែកគ្នាហើយចាអញ្ចឹងបាននិយាយពីរឿងនន្តយៈម្ដងនន្តយៈឧបាសកកសាងសាលាហើយនឹងកត់អានិសង្ឃដូចតែគ្នាទេសាលាហើយនឹងកត់អានិសង្ឃដូចគ្នាញោមកសាងសាលាហ្នឹងរួចហើយវេថ្វាយព្រះអង្គជ្រោចទឹកតក្កិណោតកៈទៅលើពហោះព្រះអង្គជ្រោចទឹកហើយទៅស្រាប់តែសាលាផុសចាំឲ្យឋានសួគ៌ណោះហើយចឹងទៅមកលៀនទៅឃើញសាលាហ្នឹងទៅក៏សួរទេវធីតាទាំងឡាយថានេះជារបស់នរណាទេវធីតាទាំងឡាយថានេះជារបស់នន្តយៈឧបាសកខ្ញុំព្រះអង្គនៅចាំគាត់សូមឲ្យព្រះអង្គប្រាប់គាត់ផងឲ្យឆាប់មកលៀនចុះត្រឡប់មកវិញក៏មកសួរព្រះថាបបិទ្ធព្រះអង្គដោយចម្រើនមនុស្សយើងមិនទាន់ស្លាប់ផងមានសាលាផុសចាំអញ្ចឹងតើមែនទេព្រះអង្គថាមកលៀនណែឯងបានឃើញបានដឹងហើយតើសម្បត្តិរបស់នន្តយៈឧបាសកនោះមិនក៏ចាំបាច់មកសួរតថាគតធ្វើអីទៀតបានមកលៀនថាយីអស់ចាស់ណាស់មនុស្សមិនទាន់ស្លាប់ផងមានសាលាគេផុសចាំមុនអញ្ចឹងតាមពិតប៉ុនអញ្ចឹងញោមអត់ដឹងទេអ្នកណាត្រូវកើតជាទេវតាហ្នឹងសាលាវាមានផុសចាំញោមមុនអស់ហើយញោមណាត្រូវកើតជាកូនអុកញ៉ាកូនលោកជំទាវហ្នឹងអាគេធ្វើវិឡាធំនោះស្រួលទៅកើតកូនផ្ទះហ្នឹងអាហ្នឹងវាត្រូវកម្មវិចាត់ចែងអញ្ចឹងណាព្រោះថាយើងកើតក្នុងស្រុកមនុស្សហ្នឹងត្រូវកើតកូនផ្ទះអ្នកមានកូនអុកញ៉ាណាគេកំពុងធ្វើតម្រូវឲ្យញោមដល់ពេលញោមស្លាប់ទៅកើតកូនក្នុងហ្មងហើយញោមណាទៅទេវតាទៅកើតក្នុងឋានសួគ៌ហ្មងនន្តយៈឧបាសកខំធ្វើបន់ធ្វើទានញយប៉ុន្តែប្រពន្ធគាត់មុខមិនដែលរីកទេញោមឲ្យតែប្តីធ្វើទានប្រពន្ធមុខកញើបើថាមុនប្រសងមកឆាន់នៅផ្ទះហ្នឹងក៏មើលមុខប្រពន្ធមើលមុខប្តីឆាន់ឆ្ងាញ់បើមើលមុខប្រពន្ធឆាន់លែងឆ្ងាញ់ហើយប្រពន្ធនឹងមិនមកសមាទានសិលមិនមកប្រគេនទានមិនមកស្ដាប់ធម៌ទេធ្វើបន់ញយឆ្លោះគ្នាហ្មងលែងគ្នាចាស់សម្រួលឲ្យគ្នាវិញបានគ្នាវិញទៅក្មួយឲ្យកុំឲ្យធ្វើបន់ឆ្លោះគ្នាអញ្ចឹងសម្រួលគ្នាបានគ្នាវិញហើយដល់តែពេលប្តីនឹងខំធ្វើបន់ញយស្លាប់ទៅកើតក្នុងវិមាននឹងជួបជាមួយនឹងទេវធីតាយ៉ាងច្រើននៅសល់ប្រពន្ធលោកមកបិណ្ឌបាតប្រពន្ធឈរជាបចោរហ្មងណែចាប់ពីថ្ងៃហ្នឹងទៅគ្មានអាណាឲ្យចង្ហាន់ឲ្យបាយអីទៀតទេឈប់មកបិណ្ឌឈប់មកអីគ្មានអាណាគេគ្រប់លោកអីទៀតទេជាបចោរលោកស្ដីឲ្យលោកឲ្យនាំគ្នាទៅរុះសាលាយកមកវិញស្អីធ្វើសាលាថ្វាយព្រះអីវាមានប្រយោជន៍ស្អីទៅរុះយកមកវិញធ្វើអីមិនកើតធ្វើអស់ដុតរុះសាលាយកមកវិញសិលក៏មិនធ្វើទានក៏មិនធ្វើហើយជេរប្រមាថបន្តិចផ្ដាសាដល់អ្នកដតីស្រាប់តែដល់ថ្ងៃស្លាប់នៅទៅ7ថ្ងៃទៀតដល់ថ្ងៃស្លាប់យំបបាលមកបង្ហាញខ្លួននៅឃើញភ្នែកស្រស់ថានាងខ្ញុំជាយំបបាល7ថ្ងៃទៀតត្រូវមកយកជីវិតនាងទៅនរកហើយអញ្ចឹងនៅឱកាស7ថ្ងៃនេះនាងខំធ្វើបន់ទៅណាបើនាងមិនធ្វើបន់ទេនាងមិនអាចទៅជួបប្តីបានទេនាងនោះស្រែកថាអញមិនជឿគ្រាន់តែប៉ុណ្ណេះបាត់សមោលយំបបាលទៅវិញទៅយមបបាលហ្នឹងក៏ទៅបាត់ទៅនាងនេះខំដាំបាយហូបឆ្អែតបិទខ្ទាស់ប្អួចខ្ទាស់កលឹះទ្វារជុំវិញអង្គុយក្នុងផ្ទះក៏មកយមបបាលមកយកបានដល់បនមិនធ្វើសិលមិនធ្វើសោះថ្ងៃទី7យមបបាលមកគ្នា2នាក់ហែកជាងផ្ទះលុកចាប់យកនាងនឹងទៅបរោយ
បើយើងមើលភ្នែកស្រស់ថានាងនឹងស្លាប់ដោយសារខ្យល់កឬក៏គាំងបេះដូងបណ្ណាផ្លូវក្នុងហ្នឹងគេចាប់យកយើងហៅតាមភាសាយើងថាចាប់យកព្រលឹងទៅហើយចាប់យកទៅមិនទៅដល់នរកនេះយកទៅបង្ហាញប្តីឯឋានសួគ៌សិនដាក់ប៉ុកនៅពីមុខប្តីកំពុងតែអង្គុយជាមួយទេវធីតាទេពកញ្ញាទេពអប្សរស្អាតនាងនឹងឃើញប្តីបរិបូរដោយសម្បត្តិទប់ស្អាតយ៉ាងហ្នឹងថ្វាយអង្គមសាពះប្តីបងអើយជួយខ្ញុំផងបងគឺយកខ្ញុំទៅនរកឥឡូវហើយបងឲ្យជួយខ្ញុំផងប្តីនោះស្ដីឲ្យបន្ថែមតែហ្មងថាណែនាងមឹងអបលៈហួសពេលហើយនាងខ្ញុំមិនអាចជួយនាងបានទៀតទេខ្ញុំដឹកនាំនាងឲ្យកាន់សិលនាងមិនធ្វើសោះខ្ញុំនាំនាងឲ្យធ្វើទាននាងមិនធ្វើសោះខ្ញុំនាំនាងឲ្យធ្វើបុណ្យធ្វើទាននាងមិនធ្វើឲ្យសុខចិត្តឆ្លោះគ្នាទៀតគេត្រូវរើសម្រួលឲ្យបានគ្នាហើយនាងនៅតែមិនស្ដាប់ខ្ញុំនាងហ៊ានជេរបតិចផ្ដាសាដល់ភិក្ខុសង្ឃនាងហ៊ានទៅរុះសាលាដែលគេធ្វើថ្វាយព្រះហើយទៀតនាងធ្វើកម្មនាងធ្ងន់ណាស់ខ្ញុំមិនអាចជួយនាងបានទៀតទេនាងទៅតាមយថាកម្មនាងចុះស្ដីឲ្យចប់តែប៉ុណ្ណេះយមបបាលប្រែចកោតបែរត្រឡប់មកវិញយកនាងនឹងចុះមកក្រំបោះក្នុងនរកទល់ដល់សពថ្ងៃអត់ទាន់បានឡើងមកផងហើយប្តីនៅឋានសួគ៌ណញមើលប្តីប្រពន្ធបកើតចេះបែកគ្នាអញ្ចឹងដែរណាទ្រព្យសម្បត្តិរួមគ្នាក៏ដោយណាអត់បានទេបើដូច្នេះហើយតលតែមានទធាជ្រះថ្លាធ្វើជាមួយគ្នាអញ្ចឹងបានអញ្ចឹងបានញោមញាតមើលសេដ្ឋីពីជំនាន់ព្រះដូចជាសេដ្ឋីមួយគេហៅថាធនកសេដ្ឋីធនកសេដ្ឋីជាកំពូលអ្នកមានមួយដែរពីសម័យព្រះដែលទ្រព្យសម្បត្តិនិងផ្ទះវិមានរបស់គាត់លើសវាំងស្ដេចញោមទ្រព្យសម្បត្តិធនកសេដ្ឋីនេះណាទ្រព្យសម្បត្តិលើសវាំងស្ដេចទៀតប្របាទពំពិសានាំអាជីវស្ត្រីទៅលេងផ្ទះហ្នឹងទៅលេងផ្ទះសេដ្ឋីហ្នឹងគ្រាន់តែអញ្ចាំងផ្ទះគាត់រៀបសិតតែថ្មកែវផ្លេកហើយក្នុងផ្ទះគាត់ហ្នឹងមិនបាច់អុជភ្លើងឯងមានពលឺតែហ្មងហើយជាក្រានបាយគាត់មានថ្មហ្នឹងមានកម្ដៅដាក់ទៅឆ្អិនគឺថារបស់គាត់សិតតែរបស់ពិសេសមានតម្លៃក្នុងជំនាន់ហ្នឹងអាជីវស្ត្រីមើលថាចំកន្លែងនេះស្អាតជាងវាំងទៀតវាំងប្របីដាអត់ស្មើផ្ទះហ្នឹងអាចជាស្ត្រីចិញ្ចឹមចិត្តជាមើលតែអញបានធ្វើស្ដេចអញមកវាយយកផ្ទះហ្នឹងចិញ្ចឹមចិត្តអញ្ចឹងសេដ្ឋីនឹងមានកម្ពូលមហាមានអមនុស្សជាយៈនៅគ្រប់ទិសទាំង8យាមផ្ទះគាត់បើគាត់មិននៅផ្ទះទេទ្រព្យសម្បត្តិគាត់គ្មានអាណាចូលលួចបានទេពេលម្ចាស់ផ្ទះមិននៅក៏ដោយអមនុស្សខ្មោចអមនុស្សយៈនៅជុំវិញផ្ទះនឹងយាមដេញចោលមិនឲ្យលួចបានណាញោមមកពីអីមកពីជាតិមុនគាត់អញ្ចែពីអតីតពីដើមឡើយមកពីអ្នកបងប្អូនពីអ្នកបងគ្រាន់តែចាក់ផ្អៀងទៅវាហូរទឹកមកមិនបាច់ចាំពូតខ្លាំងឯងច្បាច់បន្តិចក៏ហូរទឹកបានណាជ្រះថ្លាឃើញលោកចែកគ្នាឆាន់ហ្នឹងគាត់ក៏យកឲ្យចំណែកប្អូនហ្នឹងប្រគេនទៅលោកទៀតហើយដល់ប្រគេនហើយទៅនឹកថាអញទៅដល់ផ្ទះអញជូនបុណ្យទៅប្អូនបើប្អូនមិនព្រមទេចាំអញសងអំពៅថ្មីក៏មកដល់ផ្ទះប្រាប់ថាប្អូនអើយបងមកពីចំការប្អូនថាបងឯងមកមិនកាប់អំពៅមកហូបថាកាប់មកពីដើមដែរប្អូនប៉ុន្តែជ្រះថ្លាប្រគេនលោកអស់ទៅចំណែកប្អូនឯងក៏ប្រគេនដែរបើប្អូនឯងចង់បានបុណ្យយកបុណ្យបើប្អូនឯងចង់បានអំពៅចាំបងរំអំពៅសងប្អូនហ្នឹងក៏ចង់បានបុណ្យបងហ្នឹងជ្រះថ្លាខ្លាំងពេកក៏សុំលាប្អូនទៅបួសប្អូនហ្នឹងថាអត់ទេអត់ពីបងអត់ពីម៉ែពីឪទៅទុកបងឯងនៅជាអាណាព្យាបាលជាឪពុកបងឯងកុំទៅបួសបងហ្នឹងជ្រះថ្លាថាចង់ទៅបួសសុំលាប្អូនទៅបួសអញ្ចឹងទៅក៏លាបានទៅបួសទៅប្អូននឹងឯងក៏នៅផ្ទះម្នាក់ឯងទៅក៏តំអូនតំអែប្រាប់បងឯងទៅបួសរួចចាក់ទុកហើយប៉ុន្តែប្អូននៅមានទុកតែត្រូវធ្វើម៉េចបានបងនឹងប្រាប់ថាប្អូនឯងបើចង់បានបុណ្យប្អូនឯងយកទ្រព្យសម្បត្តិនឹងធ្វើជាកុដប្រគេនលោកមួយទៅអញ្ចឹងគាត់ក៏បានជ្រះថ្លាធ្វើកុដដល់លបានធ្វើកុដអញ្ចឹងទៅធ្វើកុដកក្រឹកក្រែងថ្វាយអញ្ចឹងទៅបានបុណ្យបានអានិសង្សទៅកើតក្នុងឋានសួគ៌អស់កាលដ៏យូរញោមហើយដល់ចុះពីឋានសួគ៌មកវិញមកកើតជាសេដ្ឋីនឹងបានកសាងបន្តទៀតណាកសាងបន្តទៀតកសាងជាកុដជាអីចឹងណាដល់ពេលអានិសង្សដែលកសាងកុដតាំងពីសម័យនោះបានជាគាត់កើតមកជាធនកសេដ្ឋីដែលមានទ្រព្យសម្បត្តិច្រើនហ្នឹងដោយសារអានិសង្សដែលគាត់កសាងកុដប្រគេនលោកក្នុងសម័យនោះរឿងរ៉ាវវែងច្រើនជាតិប៉ុន្តែយើងសង្ខេបដោយខ្លីហើយចំណែកដែលទ្រព្យសម្បត្តិគាត់ចោលលួចមិនបានហ្នឹងពេលដែលគាត់កើតជាសេដ្ឋីហ្នឹងជាតិបន្ទាប់មកកើតជាសេដ្ឋីអ្នកមានហ្នឹងគាត់និមន្តព្រះសង្ឃមកសម្ដែងធម៌ទេសនានិមន្តព្រះមកគាត់ដាក់ប្រដាប់បូជាធម៌នៅហ្នឹងមានមាសពេជ្រហើយដល់ពេលអ្នកស្ដាប់ធម៌ណាក្រយកមិនតិចទៅគាត់ឲ្យយកដល់ថ្ងៃមួយគាត់យកកែវមณีម្ដុំយកមកដាក់គាត់ជ្រះថ្លាខ្លាំងពេកដាក់កែវមณีម្ដុំទៅស្រាប់តែមានលោកចោលមកស្ដាប់ធម៌ដែរ
coi nơi na nó thì phần khơi kèo mình đi nâng cào cằn là chết kia bờ ruột thò cái á khơi kèo mình đi kia bờ ruột thò cào là tinh đong mọi các bài kèo mình đi nâng chuồng thằng nọ ruột sạch nhá ở từ riêng bài hành tích lúc do kèo mình đang thằng nọ bắt vì tranh từ bao nhiêu từ bờ đây bờ trường tranh từ bạt tam bất sẽ thay khơi nhà thằng ó phần là luôn của ruột bờ thò mình hiền mót phần là khăng thà chào năng vì mình cua nạp cơn là thằng năng xót nâng mục anh hiền thơ phần nắng chẳng quạt khăng ná quạt xóm thua bòn lược nâng bát na trọp sầm bát nhom bờ sân chiên nè na muối mà gió bực nhom mình ao xôm cầm ao gió bàn còn ta anh xong quạt bát na phần nắng chạp đam pp nâng mau trọp sầm bát quạt trao lùi lên bàn chỉ chiết trong coi quạt cao chỉ thôn là cả sẽ thấy nâng trọp quạt kia lùi ở bàn này nhiều mày dây cắt rùm lông từ tiết đo pel và pâm bisa nâng sụt bát tới lang chỉ tới chỉ sát chỉ tới lược top từ cho băng vô trọp sầm bát quạt nâng mến ngay vô bao sót quạt màu vót còn mà vọt tới ọt nơi tia anh em lược tọp tới đó tọp tầm ray tọp sẽ vì chăng chỉ môi cái chọn nâng chang tia nó khơi tầm ray sẽ bò về nông màu vĩnh tầm ray sẽ khang trái nó bị khai tư vì tôi mục tôi ta rồi mà chọn mục nó mục su tôi chọn rồi bạc cạch cần cái đua là riêng đúng không hỏi mà nụ nông tranh mòn trộm đây đánh tọp sẽ tọp tầm ray rút chọn cái này bộ tọp lút bị lơ nông sẽ rút phá cái nhám tới rút tam phơi sạch nó còn rút tam phơi tới chuột mà chả tia cái đào mà bị vọt giang rằm phơi ai xua phở ong giang mau bina hí lục sẽ thay lược tọp đánh vay kê hỏi mà thơ xua thơ kê tham mau bina thiệt thế nhom phở ong mau bị vọt tọt men đăng riêng ấy thế lược tọp đánh vay kê cho bán á chẳng men là phở ong từ do tọp sầm mặt nhom men thế dương từ do tia này anh nâng hồi này lược tọp đánh vay dương nhom phở ong từ vọt thế phở ong nói tọp nhom bữa mình ao từ nà do con bán này bữa phở ong mình chưa xạ độ chiên mờ nhom mình ao phở ong đọt bán này chỉ stress tu mà độ chiên nó độ đâm đô thật lấp thật lăn lútประมาณ chôn có độ mình ruồi bán phở ong này sẽ thấy nó tham đong tiền lấy khi nhom phở ong ao phở ong độ mức độ là một số bản đằng chẹt lá sẽ thấy nó khơi chẳng thà bờ lục lôn tầng on này câu việc miền bây giờ ấyประมาณ quạt một tầng slab quạt về ở đây tia quạt năng thoại vì miền năng tầng đó sẽ đặt tầng mong tới quạt châu can sal from bay châu quạt châu và còn lên khoa cực từ bị bòn của sao tới quạt còn mình cro mình khoa chẳng lược lang pi sẽ thay môi năng đại miền trọp sầm bát cho năng quạt đòi xa ca co sang quạt đai này nhôm ná chẳng ca co sang quạt phảiย้อยสำหรับเรือปัจจุบันเพราะอนาคตสำหรับយើងកើតឡើងមានផ្ទះធំទំនំខ្ពស់គ្រប់គ្នាមានដីមានធ្លីមានកន្លែងសុខបែបយ៉ាងគ្រឿងដីគ្រឿងនៅតុកទូតាំងរនាំងវាំងននកទេលខ្នើយភួយមុងជាមចំព្រែព្រំអត់ខ្វះអត់កលាស់ប្រទេសតែមានរត់ទទួលទានក៏ចេះតែមានបានកើតការវិលគុំដោយសារអានិសង្សកត់បណ្ណារឿងកត់នឹងសម័យព្រះមានកត់មួយនោះធ្វើផ្លេចប្រកតបូលញោមប្រយ័ត្នផ្លេចប្រកតបូលមានកត់មួយនឹងធ្វើផ្លេចប្រកតបូលឲ្យចិត្តហើយម្ចាស់កត់នឹងវាអាឡ័យទៅលបុលការងារផ្សេងទៅក៏ຕົកចោលអញ្ចឹងសិនហើយដល់ទៅលោកចូលទៅនៅលេងលោកព្រះអរហន្តលោកទៅនៅនឹងដល់តែដៅភ្លៀងទៅទេវតាឃើញមេឃភ្លៀងមកខ្លាចទៅទឹកលោកព្រោះអត់តន់ចិត្តតបូលបជិះភ្លៀងនឹងចេញពីភូមិនឹងឲ្យអស់អញ្ចឹងមកបរិវេណជុំវិញភូមិទៅនឹងកុំឲ្យតែមានភ្លៀងប្រជាជនឡើងឆ្ងល់ចុះស្រុកគេភ្លៀងហើយមិនក៏ស្រុកយើងមិនព្រមភ្លៀងសោះរហេតុផលទៅសួរព្រះទៅបានដឹងថាអូមកពីធ្វើកត់ប្រក់តបូលអត់តន់ចិត្តchẳng nhôm mưa tờ bồ phong tờ bồ là toàn chết mấy nghi phliêng thế nè phải giặt đôi đường nắng á chẳng ai đi xong trên nè lược làng mà phần này hay phơi bon chlong nâng còn mình bán bọ sài ai về tiệt đai pi pro thà chlong cứ tật chật dương ở đạch sala pi rồi bỏ dương đạch chưa bỏ xong à nâng ai chlong nè nhôm ná hay bật phơi hai nơi tập can huông hay cọt anh sala anh nâng mình toàn chlong thế bây giờ lấy hai pot pi rồi bỏ anh và nâng ai chlong chẳng bon có so đại ban cả làng số mà từ chạy sai chu nó là tây ta